បាទបងប្អូននេះត្រីមិញយកមកវាអាងខ្ពីងពួយនេះជួបច្រើនពេកជួបច្រើនពេកមិញបាត់ដបងនេះដោះ3សាហើយដោះ3សាហើយហើយហើយដៃជាង20ហើយនេះគាត់ដោះអត់ទាន់បងប្អូននេះបងដោះដល់ម៉ានម៉ោងហ្នឹងចង់និយាយវាច្រើនពេកយោដោះតព្រឹកកុំដោះតព្រឹកកុំត្រីចាប់លោកបាទបងប្អូនត្រីជួបច្រើនណាស់នេះអាយុអាស្មៃទៅអត់ឡាអូនច្រើនពេកបានយកមកបានយកមកមកមែនជួបច្រើនពេកដោះអត់អស់ហើយអូបងប្អូននេះអាងកពីងពួយយើងនេះរីងចិត្តអស់ហើយហើយនឹងដាក់ម៉ងជួបច្រើនពេកបងប្អូននេះអីគាត់ទៅដោះម៉ានជើងហើយឥឡូវអាជើងនេះលេងសាម៉ងមកបណ្ដោយអូច្រើននោះនេះអូនេះត្រីកពតបាទឡើងដល់កនេះមិនធម្មតាបងប្អូនអើយនេះបងប្អូននេះទឹករីងហើយបងប្អូនអើយបើរៀងតែ2ខែទៀតចប់ហើយអូហូយទៅជាប់ច្រោតមែនទេមកដោះមកបណ្ដោយមិនធម្មតាបងប្អូនអើយនេះជាប់សាហាវបណ្ដោយនេះជាប់សាហាវបងប្អូននៅអាងពេញពួយយើងបាទនេះសត្វត្រីចឹងបងប្អូននេះត្រីហ្នឹងគេយកទៅធ្វើប្រហិតទៅបងប្អូននេះអាងពេញពួយយើងបងប្អូនណាថាទៅខ្វៃអត់មានត្រីហ្នឹងណាបងប្អូនត្រីមួយកណូច្រើនណាបងប្អូនអើយបាទបងប្អូននេះត្រីមិញយកមកវាអាងខ្ពីងពួយជួបច្រើនពេកជួបច្រើនពេកមិញបាត់ដបងនេះដោះ3សាហើយដោះ3សាហើយហើយហើយដៃជាង20ហើយនេះគាត់ដោះអត់ទាន់បងប្អូននេះបងដោះដល់ម៉ានម៉ោងហ្នឹងចង់និយាយវាច្រើនពេកយោដោះតព្រឹកកុំអស់ដោះតព្រឹកកុំអស់25 25អូនយោនេះចូលនេះបដមើលសុនលើកតិចតិចមើលលើកតិចមើលអូជួបសឹងគ្រប់នេះហ្មងជួបកាឡាហ្មងជាប់កាឡាអូជួបសឹងគ្រប់កាឡានេះអ្នកខ្លះមួយចំនួនថាកម្ពុជាអត់មានត្រីទេសុំមួយត្រីបាត់ដបងហើយនេះហ្នឹងហើយត្រីបាត់ដបងអាងខ្ពីងពួយបងប្អូននេះពួយតែយើងដាក់ក្រៅពីកន្លែងគេអភិរក្សដែរទេបងប្អូននេះដាក់យើងបាទសុចរិតហើយត្រីនៅនេះនេះធំធំបងប្អូនឲ្យຫມត់នេះទៅណាមើលនេះធ្លាក់ហ្នឹងហើយអាយកហើយរូបផាយចូល100គីឡូជាងហ្នឹងយកហើយហ្នឹងចូល100គីឡូជាង70 80គីឡូ70ហើយចូលមកធំណាស់ទៀតមកចាន់ដៃនេះទៀតចាន់ដៃចូលមកអូនលេងយកមកអញ្ចឹងប្រហែលអាសាវាដោះតួនតួនមើលដល់ហើយទៅនេះទៅម្នាក់ឯងបដោះនឹងដោះពីរបីថ្ងៃហ្នឹងតោះអញ្ចឹងអ្នកណាលើកទៅអស់អឺអត់ទេអត់លើកទៅទេមកវាចាំទៀតណែបងប្អូនហើយអាងពេញពួយយើងចាប់ផ្ដើមរីងហើយបងប្អូននេះនៅឃើញតកុតឃើញអីនេះឃើញគល់តកុតគល់អីនេះនៅនឹងច្រោណាបងប្អូនទឹកច្រោណាស់បងប្អូនមិនគូរីងដល់ថ្នាក់ហ្នឹងរៀងរៀងខ្លាំងមែនតើហ្មងបាទមើលរីងឡើងដល់ចិត្តដល់បាតហ្នឹងបងប្អូននេះដល់បាតដល់បាតហ្នឹងឯងអាកន្លែងដើមឈើដែលដុះឃើញកពកកពកហ្នឹងគឺតបោកតបោកវាពីមុនអញ្ចឹងបងប្អូននេះ
ដើមឈើដើមអីចឹងអូដល់កនេះហើយមិនអត់ដឹងអីកាទឹកនៅច្រោនហើយយើងលូតយើងអីចូលក្នុងទឹកអីជុំនឹងអាតកុតនេះអីមិនធម្មតាបងប្អូនអើយបាទត្រីជាប់មើងច្រោនបងប្អូនអើយលើក3នាក់បងប្អូននេះសាមកបណ្ដោយបាទដោះតួនច្រោនពេកបងប្អូនបាទនៅអាងពីងពូយើងនឹងឯង3នាក់បងប្អូននេះបាទទៅនេះ3នាក់លើកចង់រួយបងប្អូននេះមកម៉ង5ដៃហីសុន4 4ដៃហីអូតោនេះដល់កអាសុនអូយ៉ាត់ល្អអូកោនេះអូមងចាំនឹងទោះលើកវីយូអត់បានស្រួលដោះហើយសុនអឺដាក់វីយូសិនមើលដាក់វីយូអានតំណងបាទបងប្អូននេះដល់ហើយទៅលើកវីយូកន្លែងណាលើកវីយូជាប់អត់មានឈើអីវីយូជាប់អូណោយនេះ4ដៃដោះអត់តន់បងប្អូនច្រើនពេកជាប់គ្រប់កលាណាស់សុខគឺមានត្រីមួយហើយអានេះត្រីខ្ចោះត្រីក៏មានដែរបងប្អូនអានេះអានេះវិញមានកណ្ដាក់ធ្វើណាស់កំបងកំមុំជួយធ្វើត្រីមកជួយធ្វើត្រីអីចាក់ត្រីបងប្អូនអូច្រោនណាស់បងប្អូនត្រីមកពេញបាត់ហើយនេះមិនតិចគីឡូណាបងអៀនមែហើយត្រៃទៅទៅហើយកុំមុំអៀនយ៉ាងធ្វើត្រីយ៉ាងនេះហ្នឹងមកស្អាតស្អាតហ្នឹងឲ្យគេឃើញហងឲ្យកំឡោះកំឡោះឃើញណាមកតការហើយលោកតាបងប្អូននេះត្រីមកទៅសាមកវិអាងពីពួយបងប្អូននេះបាទពីពួយបាត់ដបងយើងអានេះត្រីខ្លះសុននេះត្រីរៀលត្រីរៀលកាក្ដាមត្រីកែងអូត្រីកែងត្រីរៀលកាក្ដាមហើយលក់គេ1គីឡូម៉ានមេញរាល់ថ្ងៃរាល់ថ្ងៃលើកឲ្យមួយ1គីឡូ40អូ140ត້ອງត້ອງអាទួយត້ອງអាធំអូធ្វើរួចចាធ្វើហើយអូចឹងមែនលក់នេះចឹងចឹងផងយ៉ាងហ៎តោះធ្វើឲ្យទៀតអាចជួយគេធ្វើទៀតបាទនេះត្រត្រីចុះអាត្រីហ្នឹងវិញបងថាធ្វើប្រហិតឆ្ងាញ់អាត្រីហ្នឹងត្រីហ្នឹងធ្វើប្រហិតអ
អូលយអ្នកបងប្អូនម៉ូយទីញអាល្អិតហ្នឹងបាទចង់ថ្លៃជាងអាធំនេះអញ្ចឹងនេះត្រីដំរីបងប្អូនមានត្រីដំរីដែរនេះអូនអាពីងពួយអាងនេះហេបងប្អូនអើយចិត្តរៀងទឹកដែរអាងបងទឹកមកចាក់ដាក់នេះអូននេះច្រើនណាស់បងប្អូននេះត្រីមកនេះតែហ្នឹងក្រក្រត្រីបន្ទក់ក្រត្រីអីវិញហ្នឹងมันក្រទេយើងអត់បានរកទេអញ្ចឹងចាចំបោដូចគ្នាអូអញ្ចឹងហីត្រីអានេះយើងដាក់ត្រីល្អិតត្រីល្អិតគេដាក់ត្រីធំត្រីធំអូទៅទក់ទៅអីមិនខ្វះទេអញ្ចឹងហ៎ចាអឺបងប្អូននេះនេះទៅមានសពគ្រប់ហើយអាងអាងចិត្តរីងដែរបងប្អូនអើយបងតែយើងរកនេះយើងរកកន្លែងដែនក្រៅវាអភិរិយទេបងប្អូនហ្នឹងហើយហ្នឹងហើយអឺតែឆ្លូញឡូវ27ទឹកមកបងលក់សាមញ្ញសាមញ្ញធម្មតាទី10000ជាងទេខ្ញុំយកមកថ្មីថ្មីបងប្អូនណាបានបានបានបងកក់សំណុំម្ដងនេះដាក់ឲ្យដាក់បណ្ដាលលោយបណ្ដាលនេះអូស្បោនោះណោះមិនថានេះចង់ទីឲ្យឲ្យមួយថ្ងៃមួយថ្ងៃបានមិនតិចត្រីច្រើនណាស់ចឹងហ៎ចិត្តដល់ខែភាសាវិញហើយបងប្អូនដល់មកទេយកអាធុងទៅមកទេយកចាត់តែអូអានេះអត់ចាក់ឯមីណាទុកនៅហ្នឹងអានេះចាក់ចាក់យកធុងទៅហ្នឹងអើចាក់យកធុងហ្នឹងក្លាប3នេះក្លាប2ក្លាប3ត្រីបងប្អូននេះនេះក្លាប3ក្លាប3ឡាក្លាហ្នឹងក្លាប3ក្លាក្លាប3ក្លាប3ក្លាក្លាប3នេះក្លាប2ក្លាក្លាប2ក្លាចាក់ធំធំនេះធំមកក្លា3ដែរក្លា3ដូចគេវារងអូអាធំនេះត្រីបាត់ទៅតាមបានឯកូនហីបើចាំសាច់ទេចាំត្រីចាក់អាំងត្រីអូនដាក់ត្រីធំធំបងនេះអូអូនេះអ្នកធ្វើត្រីនេះជំនាញប៉ុណ្នេះធ្វើបានហើយណាអូហ៎ក្បត់អើអ្នកឯងជំនាញណាធ្វើថ្ងៃអស់1គីឡូអូនទៅងាប់អាម៉ាំងគីឡូ3គីឡូតាមត្រីតិចត្រីច្រើនហើយហើយ1គីឡូម៉ែឲ្យបាន2គីឡូនិយាយឲ្យ1គីឡូម៉ែឲ្យ1000គីឡូម៉ែឲ្យ1000តិចឆ្លើយទៀតហើយមិនត្រាប់អត់ដឹងហ្នឹងហើយអញ្ចឹងបាទបងប្អូននេះចាប់ដើមប៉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 លើជ្រុញបាយគុណអ្នកបាទអត់មានតែឆ្នាំណាមិញមានខ្ញុំមិនពូលប៉ុណ្ណឹងអាលីហ្នឹងបាទចាំមើលតើឆ្នាំមុខហ្នឹងបោក្រុមវិញហើយឆ្នាំឆ្នាំមិញគោកឯមីងឆ្នាំមិញគោកហើយគេរើសមកអ្នកបានមកវិញអ្នកបានច្រើនអ្នក3 4ករុងហ៎ចា3 4គីឡូហ្នឹងអត់ទេនិយាយម្នាក់3 4ករុងហ៎គោខ្ញុំតើទៅផ្លេកធ្វើមកយកមកព្រឹកអញ្ចឹងអានោះដើរដើររើសបដហើយបានអាពីងពូយើងបងប្អូនឆ្នាំទៅឆ្នាំទៅរីងខ្លាំងហើយឆ្នាំនេះយើងចិត្តរីងដែរបងប្អូននេះសំខាន់បងប្អូនហើយនេះលេងអ្នកនេះបងគាត់ទៅមិញគាត់ដោះកើបងប្អូន
បងប្អូននេះត្រីយើងធ្វើហើយច្រកថងដាក់ឲ្យមួយដាក់ឲ្យភ្ញៀវតោណាបងប្អូននេះអូលឿនទៅអានេះនេះសិតតែយើងធ្វើហើយបងប្អូនគេយកទៅគេធ្វើផាត់ធ្វើអីចឹងមកថងមកថងមួយដាក់ទៅបាទអីអានោះតោះគេមកអត់ហើយអានទៅថាយដែរហូមអានទៅថាយណាស់ចាំមកហ្មង